លោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីស្វាគមន៍ការចូលមកទស្សនាវីដេអូនៅក្នុងឆានែលផ្លេចផ្លៃរបស់យើងខ្ញុំសម្រាប់វីដេអូនេះយើងនឹងលើកយកនៅទម្លាប់អាក្រក់ទៀងប្រាំបីយ៉ាងដែលគូស្នេហ៍មួយចំនួនធ្វើដោយមិនដឹងខ្លួនហើយទម្លាប់អាក្រក់ទាំងនេះនឹងអាចបំផ្លាញអាពាហ៍ពិពាហ៍ប្តីប្រពន្ធឬក៏ចំណងគូស្នេហ៍ដល់ចំណុចសូន្យ អាពាហ៍ពិពាហ៍ជាការចាប់ផ្ដើមនៃជីវិតគូសារដ៏អស្ចារ្យមួយសម្រាប់មនុស្សគ្រប់គ្នាហើយវាអាចបង្ហាញពីក្តីស្រឡាញ់ការគោរពភាពអត់ធ្មត់ភាពអត់ឱនការលើកទឹកចិត្តសម្រាប់មនុស្សពីរនាក់ដែលព្រមចាប់ដៃគ្នាដើរលើផ្លូវតែមួយក៏ប៉ុន្តែពេលខ្លះវាក៏ជាផ្លូវដើរដ៏ពិបាកបំផុតសម្រាប់យើងដូចគ្នាមានទម្លាប់មិនល្អមួយចំនួនដែលវាអាចបំផ្លាញ ក្តីសុខអាពាហ៍ពិពាហ៍ប្តីប្រពន្ធរបស់អ្នកដល់ចំណុចសូន្យតែពេលខ្លះលោកអ្នកមិនបានចាប់អារម្មណ៍នឹងដឹងនោះទេដូច្នេះដើម្បីកុំឲ្យខាត់ពេលយូរយើងនឹងនាំអារម្មណ៍ប្រិយមិត្តទៅតាមដានទាំងអស់គ្នាដោយតទៅទី1ការដែលបញ្ចង់រំភេតសម្ព័ន្ធមេត្រីភាពនៅលើក្រែរវាងប្តីប្រពន្ធគឺជាផ្នែកមួយដ៏សំខាន់បំផុតសម្រាប់ចងចំណងអាពាហ៍ពិពាហ៍យើងឲ្យកាន់តែស្អិតរមួតនិងយូរអង្វែង នៅពេលប្តីឬប្រពន្ធចាប់ផ្ដើមកិច្ចវែងពីការរំភើបឬច្រានចោលផលប្រយោជន៍ពីការរំភើបនោះយើងប្រហែលជាអាចឈានដល់ចំណុចបែកបាក់មិនខានពេលខ្លះអាចដោយសារយើងមិនមានអារម្មណ៍ល្អក៏ប៉ុន្តែបើបន្តធ្វើបែបនេះរហូតវាគឺជាមូលហេតុដែលធ្វើឲ្យមានការបែកបាក់ចំណងស្នេហ៍មួយរយឆ្នាំនេះហើយ ខ្ញុំតាមអ្នកជំនាញដោះស្រាយទំនាស់ក្នុងគ្រួសារលោកបញ្ជាបណ្ឌិតស៊ីនបងនៅអាមេរិកបានលើកទឹកចិត្តឲ្យយើងគិតពីវិជ្ជមានទៅលើដៃគូល្អជាជាងរើសយកចំណុចមិនល្អមកវាយប្រហារប្តីឬប្រពន្ធយើងដំណោះស្រាយក្នុងរឿងនេះត្រូវប្រកាន់ភ្ជាប់លើគំនិតវិជ្ជមានហើយមិនត្រូវប្រាប់ពាក្យថា no នៅពេលប្តីឬប្រពន្ធយើងចាប់ផ្ដើមនិយាយពីរឿងលើកែនោះឡើយ2ទំនាក់ទំនងតិចតួច ការប្រាស្រ័យទាក់ទងមិនបានល្អអាចឈានទៅរកការឆ្លោះទាស់តែងគ្នាហើយនៅពេលប្តីប្រពន្ធមិននិយាយរកគ្នាសោះកាន់តែជារឿងអាក្រក់បំផុតការនិយាយគ្នានិងស្ដាប់ហេតុផលគ្នាទៅវិញទៅមកអាចជួយឲ្យយើងយល់ពីគ្នាទៅវិញទៅមកបានច្បាស់និងអាចជួយឲ្យដឹងពីអ្វីដែលប្តីឬប្រពន្ធយើងកំពុងតែត្រូវការមិនត្រឹមតែប៉ុណ្ណោះក៏អាចជួយស្រាយទំនាស់កំពុងតែកើតមានឡើងថែមទៀតផង មិនមានទំនាក់ទំនងឬនិយាយគ្នាមិនច្បាស់លាស់អាចធ្វើឲ្យឈានដល់ការចោទប្រកាន់គ្នាប្តីប្រដាឬឈានដល់ការជាជម្លោះធំក៏មានទី3ឆ្លោះគ្នានិងការរក្សាសន្តិភាពបន្ទាប់ពីមានរឿងមិនល្អកើតឡើងមួយថ្ងៃពេញយើងប្រហែលជាចង់បញ្ចេញកំហឹងជាជាមិនខាន ការបញ្ចេញកំហឹងទៅលើប្តីឬប្រពន្ធខ្លួនឯងនោះវាមិនមែនជារឿងត្រឹមត្រូវនោះទេយើងនឹងកាន់តែក្តៅក្រហាយនៅពេលអ្នកទាំងពីរចាប់ផ្ដើមបញ្ចេញកំហឹងរៀងៗខ្លួនក៏ប៉ុន្តែមានប្តីប្រពន្ធមួយចំនួនទៀតខ្លាចការឆ្លោះគ្នាបែកបាក់ណាស់ហើយពួកគាត់ព្យាយាមរកវិធីជាច្រើនដើម្បីបញ្ជៀសបញ្ហាមួយនេះដំណោះស្រាយល្អបំផុតនោះត្រូវនៅចំណុចកណ្ដាលអាចប្រកែកគ្នានៅពេលមានការយល់ច្រឡំនិងត្រូវរក្សាសន្តិភាពពេល
ោះគ្នាដោយសាររឿងលុយកាក់ជាមូលហេតុចម្បងមួយធ្វើឲ្យប្តីប្រពន្ធបែកបាក់នៅពេលមានទំនាស់រឿងលុយប្តីប្រពន្ធចូលចិត្តប្រើពាក្យសម្ដីអាក្រក់ហើយជាលទ្ធផលភាគីទាំងសងខាងនឹងទទួលរងការឈឺចាប់ដែលមិនងាយនឹងជាសះឡើយ5. វត្តមានជាន់ទី3យើងត្រូវប្រកាន់ភ្ជាប់ថាប្តីឬប្រពន្ធយើងគឺជាមនុស្សសំខាន់និងជាមនុស្សទី1ដែលយើងត្រូវគិតដល់មុនគេមិនថាយើងចិត្តស្និទ្ធជាមួយមិត្តភក្តិបងប្អូនបង្កើតឬកូនកូនខ្លាំងយ៉ាងណាតែត្រូវចេះបែងចែកដើម្បីកុំឲ្យមានបញ្ហាកើតឡើងរវាងទំនាក់ទំនងប្តីប្រពន្ធយើង6. រអ៊ូរទាំរឿងតូចតាចវាជាការពិតបើយើងចូលចិត្តរអ៊ូរទាំច្រើនសូម្បីតែរឿងតូចតាចឬមិនពេញចិត្តអ្វីមួយនៅក្នុងផ្ទះក៏អាចធ្វើឲ្យមានផលប៉ះពាល់ដល់អារម្មណ៍ប្តីប្រពន្ធរបស់យើងដូចគ្នាផងដែរដូច្នេះរឿងដែលគូជិះបានគឺយើងជិះទៅទប់ចិត្តខ្លះទប់អារម្មណ៍ខ្លះការមិននិយាយចេញមកក្រៅក៏វាអាចកាត់បន្ថយនៅភាពទំនាស់ក្នុងផ្ទះបានដែរទី7ញៀននឹងអ្វីមួយចូលអ្នកសួរខ្លួនឯងមើលថាកំពុងតែជក់លេង Facebook លេងហ្គេមឬក៏ញៀនស្រាល្បែងដែរឬអត់បើយើងភ្លេចខ្លួនហើយឲ្យទម្លាប់ទាំងអស់នេះជ្រៀតចូលក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងបាននោះមានន័យថាយើងបានបង្កើតគម្លាតរវាងខ្លួនឯងជាមួយប្តីឬប្រពន្ធរបស់យើងហើយទី
ទី8សម្រាប់ចិត្តធ្វើអ្វីមួយដោយឯកតោភាគីគឺមិនបានសួរយោបល់ពីប្តីឬប្រពន្ធរបស់យើងចូលអ្នកត្រូវចាំទុកថាទោះបីមានរឿងអ្វីកើតឡើងក៏ដោយមិនត្រូវធ្វើការសម្រេចចិត្តដោយខ្លួនឯងនោះទេត្រូវតែពិភាក្សាជាមួយប្តីឬប្រពន្ធរបស់យើងឲ្យបានគ្រប់ជ្រុងជ្រោយមុននឹងធ្វើការសម្រេចចិត្តទៅលើរឿងធំទាំងនោះដើម្បីជៀសវាងរាល់ចំនួនអាចកើតមាននៅថ្ងៃមុខ បាទនេះគឺជាទម្លាប់ទាំង8យ៉ាងដែលទម្លាប់ទាំងនេះប្រសិនបើអ្នកមិនកាត់បន្ថយឬជីវិតនោះទេវាច្បាស់ណាស់នឹងអាចបំផ្លាញចំណងអាពាហ៍ពិពាហ៍ប្តីប្រពន្ធរបស់អ្នកដល់ចំណុចសូន្យជាពិសេសនោះគឺអាចនឹងឈានដល់ការបែកផ្លូវគ្នាបានថែមទៀតផង